សួស្តីមកកាន់កម្មវិធីដំណឹងការងារប្រចាំសប្តាហ៍របស់ bongthum.com ជារៀងរាល់សប្តាហ៍យើងព្យាយាមពំនាំយកដំណឹងការងារថ្មីៗវីដេអូជំនួយនិងគន្លឹះសំខាន់ៗជាមួយនឹងប្រធានបទផ្សេងៗទាក់ទងនឹងការស្វែងរកការងារដើម្បីឲ្យលោកអ្នកងាយស្រួលស្វែងរកនូវការងារដែលលោកអ្នកកំពុងតែស្វែងរកសូមរងចាំទស្សនាការផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃសុក្រវេលាម៉ោង4រសៀលនៅលើទំព័រ Facebook របស់ bongthum.com សូមអរគុណ។